របុលយ៉ាងណាក៏អ្នកនាងអកសុគនកញ្ញាឆ្លៀតពេលសម្រាប់ខ្លួនឯងខ្លះដាក់ប៉ុន្មានប៉ុននេះគឺស្រស់ស្អាតខ្លាំងក្រុមមុំមិនដូបងប្អូនជួយទីគ្រប់រອບអានពែពន់ជាមួយនឹងអ្នកនាងអកសុគនកញ្ញាដែលជាតារាចម្រៀងស្រីល្បីឈ្មោះរបស់ផលិតកម្មរះស្មីហងមៀ នៅពេលបច្ចុប្បន្ននេះនាងក៏ជាគណៈកម្មការកាត់សេចក្តីផ្តល់ឱកាសឲ្យយុវជននិងកុមារាកុមារីជាច្រើនក្លាយទៅជាតារាជម្រៀងដែលប្រចាំផលិតកម្មរស្មីហងមាសផងដែរក្រោយពេលដែលអក្សរគុនកញ្ញាកំពុងតែជုပ်ជែងខ្លាំងលើលើវិស័យសិល្បៈក៏ដូចជារឿងស្នេហា ទៅហើយអ្នកការប្រើប្រាស់បណ្ដាញសង្គមជាពិសេសហ្វេនហ្វេនរបស់នាងជាច្រើនតែឯងតែមានការកត់សរសានាងមិនដាច់ពីមាត់ថាជីវិតឯកជនរបស់នាងពោពេញដោយសុភមង្គលនិងពោពេញដោយការរីកចម្រើនខ្លាំងណាស់ពីមួយថ្ងៃទៅមួយថ្ងៃទាំងកូនទាំងក្រុមគ្រួសារជាពិសេសទាំងស្វាមីថែមទៀតផងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត ជាការប៉ុណ្ណាជាជាតប្រចាំពុកមកបងប្អូនប្រកាសជាបានដឹងជ្រាបរួចមកហើយថាការពីប៉ុន្មានថ្ងៃប៉ុន្មានថ្ងៃកន្លងតានេះកម្ពុជាតារាចម្រៀងស្រីប្រចាំប្រទេសកម្ពុជាគឺអ្នកនាងអောက်សុគន្ធកញ្ញាក្នុងក្រុមគ្រួសាររបស់នាងបាននាំគ្នាធ្វើដំណើកំសាន្តទៅដល់បរទេសនិងដើម្បីសម្រ័កលំហែកាយនិងដើម្បីបញ្ចប់នៅពេលសកម្មក្នុងជីវិត sang នៅក្តីសកសុភមង្គលនៅទីនោះជាមួយនឹងក្រុមគ្រួសារផងដែរជាស្ដែងផងដែរនោះក្រៅពេលដែលរៀបកាយជាមួយនឹងស្វាមីគឺជាអ្នកចាត់ចែងនៅទូរទស្សន៍ហងមៀជាប្អូនរបស់អុកញ៉ាអឹងចៃងួននិងនៅពេលបច្ចុប្បន្នគឺលោកអឹងសុកលីតាំងតតែពីឆ្នាំ2019មកអ្នកនាងនឹងស្វាមីគឺទទួលបាននៅចំណងដៃស្នេហ៍គឺកូនប្រុស ជាចំណងដៃស្នែរបស់នាងដែលមានឈ្មោះថាអឹងបញ្ញបត្តិហៅឆូលីនៅពេលនេះគឺមានអាយុ3ឆ្នាំទៅហើយក៏ជាធំធាត់លឿនណាស់មុខមាត់សង្ហាវិឆ្លាតយ៉ាងខ្លាំងណាស់ទទួលបាននូវការស្រឡាញ់ពេញចិត្តអំពីស umn ាក់ម៉ែជុនជាច្រើនផងដែរ យ៉ាងណាមិញបងយើងក្រឡេកទៅមើលថ្ងៃទី5ខែមករាឆ្នាំ2022ដើមឆ្នាំថ្មីនេះក្រោយពេលដែលរវល់ខ្លាំងជាមួយនឹងកម្មវិធីដោយរាល់ថ្ងៃគ្មានថ្ងៃសម្រាកនោះស្រាប់តែនៅពេលថ្មីថ្មីនេះអ្នកនាងអោកសុគន្ធកញ្ញាសម្រាកលំហែកាយខ្លាំងនឹងដើរលេងគ្រប់ទីកន្លែងមើលទៅស្រស់ស្អាតអមជាមួយនឹងការស្លៀកសំលៀកបំពាក់ មួយឈុតពတ်ជាស្រស់ស្អាតខ្លាំងនិងມັນត្រឹមតែបំណត់ដោយឡាយពែពួនជាមួយនឹងពាកសំដីប្រមាណម៉ាត់ថាគឺតួបៃជឿមមៀញឹកជាមួយនឹងការងារយ៉ាងណាតែកំភ lecht រោគពេវេលប៉ះបើឲ្យខ្លួនឯងផងណានឹងធ្វើឲ្យហត់ហាយរោគពេសម្រាប់បន្តិចទៅណនៅតែក្មេងដដលធ្វើឲ្យអ្នកគ្រប់ត្រួតឃើញឲ្យកត់សរសើរមិនដាច់ពីមាត់ថាអ្នកនាងអោកសុគន្ធកញ្ញានៅតែស្អាត នៅតែ क्यूट នៅតែគួរឲ្យស្រឡាញ់ជាពិសេសជាមួយនឹងសកម្មភាពរបស់នាងពពពេញដោយអត្តន័យនិងមិនត្រឹមតែបំណងធ្វើឲ្យ fan fan ហ្នឹងឯងនៅតែចាប់អារម្មណ៍មិនដាច់ពីមួយដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទួរបានដល់ពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like